នេះគឺជារឿងរ៉ាវរបស់តារាស្រី Abby Choi <laughs> មកពី Hong Kong សាច់រឿងមួយនេះគឺពិតជាគួរឲ្យចាប់អារម្មណ៍ខ្លាំងមែនតើវាគួរឲ្យតាមដានខ្លាំងជាងរឿងរ៉ាវដែលយើងមើលនៅតាម Netflix ទៅទៀតរឿងដែលចម្បែកវគ្គវិនជាមួយនឹងអតីតស្វាមីបោខជាមួយនឹងសាច់ញាតិឬក៏ក្រុមគ្រួសាររបស់គេការរៀបចំផែនការដើម្បីសម្លាប់មនុស្សកាត់អវយុវៈយកទៅ Клаसे នៅក្នុងទូទឹកកកយកទៅធ្វើសុបដើម្បីទទួលទានហើយនឹងក បំបត្តិផតតាងនានាជាមួយនឹងមនុស្សចម្ពាក់វគ្គវិនគ្នាយ៉ាងញឹកស្អេកស្កះតែម្ដងធ្វើឲ្យក្តីមួយនេះកាន់តែគួរឲ្យចាប់អារម្មណ៍រូបភាពដែលមានជីវិតគួរឲ្យចរណៃនៃការបង្ហាញខ្លួននៅក្នុង Fashion Show ល្បីៗមានជីវិត Lifestyle បែបនារីសម័យទំនើប ដែលនោះគឺជាក្តីស្រមៃរបស់នារីតូទៅមើលទៅជីវិតរបស់អាប៊ីឈួយពិតជាគួរឲ្យទាក់ទាញខ្លាំងមែនតែនតែម្ដងតែជីវិតរបស់នាងត្រូវជួបជាមួយនឹងរឿងរ៉ាវដ៏គួរឲ្យរន្ធត់ហើយក៏คล้ายទៅជាក្តីគតិកកម្មដ៏គួរឲ្យខ្លាចបំផុតប្រចាំឆ្នាំនៅឯប្រទេសហុងកុងនេះតាមឆ្នាំ2023នេះតែម្ដងវីដេអូនេះនាំមកជូនបងប្អូនដោយ the perfect combination ព័ត៌មានបន្ថែមនឹងជួបគ្នានៅចុងវីដេអូនេះមកដល់ពេលនេះរឿងរ៉ាវរបស់ Abichoy ត្រូវបានគេនិយាយទូទាំងពិភពលោកទៅហើយហើយខ្ញុំបានព្យាយាមស្វែងរកព័ត៌មានដែលលំអិតបំផុតដែលអាចស្វែងរកបានមកជម្រាបជូនបងប្អូនទាំងអស់គ្នានៅក្នុងវីដេអូឃ្លីបមួយនេះអញ្ចឹងសួរថា Abichoy គឺជាអ្នកណាគេ Abichoy មានអាយុ28ឆ្នាំគឺជាតារាស្រីលំដាប់ជួរមុខនៅ Hong Kong គាត់គឺជា Style Icon <imitation> Influencer ប្រចាំប្រទេសតែម្ដងនាពេលបច្ចុប្បន្ននាងកាត់ចិញ្ចីពីត្រកូលគ្រួសារអភិជននៅឯ Hong Kong ហើយឪពុកម្ដាយរបស់នាងនឹងគឺមាន Business ធំខ្លាំងមែនទែនតែម្ដងនៅឯប្រទេសចិនហើយសម្រាប់ខ្លួននាងផ្ទាល់ក៏មានទ្រព្យសម្បត្តិផ្ទាល់ខ្លួនមិនតិចជាង30លានដុល្លារសហរដ្ឋអាមេរិកដែរហើយនាងគឺជាម្ចាស់ Business ផ្នែកអចលនៈទ្រព្យជីចារចំណូលទៀតផង Abichoy គឺមានអ្នក follow នៅក្នុងបណ្ដាញសង្គម Instagram 710000អ្នកហើយនៅក្នុងបណ្ដាញសង្គម Weibo ដែលជាប្រភេទដូច Instagram ចឹងប៉ុន្តែជា application របស់ចិនរាប់សែនអ្នកដូចគ្នាប៉ូលគឺងៀងល្បីខ្លាំងមែនតែនតែម្ដងហើយងៀងចូលចិត្តតបតែងខ្លួនបែប high so ជាមួយនឹងសំលៀកបំពាក់ brand ថ្លៃថ្លៃដូចជា Gucci Dior channel និង Valentino ជាដើមជាញឹកញាប់គេតែងឃើញនាងបង្ហាញខ្លួននៅក្នុងកម្មវិធីដើរបង្ហាញ mode fashion របស់ brand ធំៗល្បីៗជាច្រើនមិនចេះដាច់ដូចជាការដើរបង្ហាញ mode នៅទីក្រុងប៉ារីសថ្មីថ្មីនេះជាដើម នាងបានថតរូបចូលជែកលេងជាមួយនឹងតារាល្បីៗទូតទាំងពិភពលោកជាពិសេសនាងក៏ជាមិត្តភក្តិជិតដិតជាមួយនឹងតារាល្បីជាច្រើនអ្នកប្រចាំប្រទេសជិនថងដែរជាញឹកញាប់គេតែងឃើញនាងផោនៅរូបភាពស្រស់ស្អាតនៅលើក្របទស្សនាវដ្ដីល្បីៗដូចជា Harper's Bazaar ហើយនឹងទស្សនាវដ្ដី Vogue ជាដើមនាយីរុំទៅនាងគឺជាតារាល្បីកំពុងតែ on trading ហើយគេតែងតែឃើញ performance របស់នាងដោយសារតែរូបសម្បត្តិរបស់នាងគេស្ទើរតែមិនជឿនោះទេທ່ານ រឿងគឺជានារីដែលមានកូន4រួចរាល់ជាស្រាច់ទៅហើយហើយនៅពេលដែលគេតាមដានរឿងរ៉ាវទាំងអស់នឹងដំបងដំបងឡើយធ្វើឲ្យអ្នកតាមដានគឺវល់ខ្លាំងមែនទែនតែម្ដងដោយសារតែវាតាក់តងជាមួយនឹងប្តីមុនរបស់អាប៊ីហើយនឹងប្តីនាពេលបច្ចុប្បន្នគ្រួសាររបស់ស្វាមីមុនហើយនឹងគ្រួសាររបស់ស្វាមីនាពេលបច្ចុប្បន្នហើយទាំងអស់នេះធ្វើឲ្យអ្នកតាមដានវង្វេងវង្វាន់តែនេះគឺជាបរិមានចាក់ច្បាស់នៅអាយុ18ឆ្នាំអាប៊ីបានរៀបការជាមួយ នឹងបរមម្នាក់ឈ្មោះថាអេលិច ហើយពួកគេក៏មានកូនពីរនាក់រួមគ្នាពួកគេបានបន្តដំណើរជីវិតជាគ្រួសារអស់រយៈពេល4ឆ្នាំហើយក៏បានលែងលះគ្នារហូតដល់ឆ្នាំ2016ប៉ូលគឺនៅពេលដែលអាប់ប៊ីមានអាយុ22ឆ្នាំនាងក៏បានបន្តជីវិតជាមួយនឹងបុរាម្នាក់ទៀតឈ្មោះថាគ្រីសហើយពួកគេក៏ទទួលបានកូនពីរនាក់បន្ថែមទៀតអញ្ចឹងធ្វើឲ្យអាប់ប៊ីមានកូនរហូតដល់ទៅ4នាក់ទាំងវ័យក្មេងហើយអវ័យដែលបងប្អូនគួរឲ្យចាប់អារម្មណ៍នោះគឺទាំងអាប់ប៊ីហើយ គ្រីសមិនបានរៀបការតាមផ្លូវច្បាប់នោះទេពួកគេគ្រាន់តែរៀបចំកម្មវិធីជប់លៀងអញ្ជើញឪពុកម្ដាយខាងស្រីខាងប្រុសមកចូលរួមពិសារភោជនាហារ ហើយគ្រីក៏ជាបរមម្នាក់ដែលមានទ្រពសម្បត្តិមហាសាលក្រុមគ្រួសាររបស់គេគឺជាម្ចាស់ផលជាឋានដល់ធំមួយហើយលបីឈ្មោះណាស់នៅឯប្រទេសចិនដោយសារតែពួកគេអត់បានរៀបការតាមផ្លិញច្បាប់នោះទេដូច្នេះពួកគេក៏បានចៃលុយរៀងរៀងខ្លួនកន្លងមកដោយសារតែម្នាក់ម្នាក់គឺសុទ្ធតែមានសមត្ថភាពហើយឲ្យឪពុកម្ដាយថ្មីរបស់អាប់ប៊ីវិញបាននិយាយថាអាប់ប៊ីគឺជានារីវ័យក្មេងម្នាក់មែនប៉ុន្តែនាងបានដើតូរធ្វើជាម្ដាយសម្រាប់កូនទាំង4នាក់គឺល្អខ្លាំងមែន តែតែម្ដងមិនត្រឹមតែប៉ុណ្ណោះនាងបានដើតួគឺជាគមប្រសាស្រីនិងជាសាច់ថ្លៃសម្រាប់គ្រួសារខាងប្តីរបស់នាងគឺល្អអត់ខចោះតែម្ដងគ្រប់ពេលវេលាដែលនាងបានធ្វើដំណើរចេញទៅលេងក្រៅស្រុកឬក៏ទៅជួបកម្មវិធីនានានាងតែងតែត្រឡប់មកវិញជាមួយនឹងការដោះផ្ញើដល់ពួកគេជិនិចជាពិសេសនាងតែងតែនាំឪពុកម្ដាយខ្មੇតចេញទៅដើរកំសាន្តជាញឹកញយទៀតផង ប៉ right <laughs> ុន្តែអ្វីដែលគួរឲ្យសោះចិតនោះគឺនាងមិនត្រឹមតែយកចិត្តស្ ạch ថ្លៃនាពេលបច្ចុប្បន្ននោះទេប៉ុន្តែអាប៊ីក៏ថែទាំផ្គត់ផ្គង់លុយកាក់ជាប្រចាំខែទៅលើក្រុមគ្រួសារស្ ạch ថ្លៃរបស់នាងពីមុនទៅទៀតប៉ូលគឺជាក្រុមគ្រួសាររបស់អាលិចស្វាមីចាស់របស់នាងនឹងឯងបើទោះបីជានាងបានលេងលះជាមួយគ្នាដាច់ស្រេចទៅហើយមនុស្សជាច្រើនបានខំសម្បានិងឆ្ងល់ខ្លាំងមែនទែនទៅលើសកម្មភាពទាំងអស់នេះប៉ុន្តែមានអ្នកខ្លះទៀតក៏លើកមកថា ប្រហែលជាអប៊ីកាត់ដល់កូនៗរបស់នាងដែលជាសាច់ឈាមរបស់អាលិចយ៉ាងណាក៏ដោយនាងចង់ទុកសុភមង្គលសេចក្តីសុកឲ្យកូនៗរបស់នាងឲ្យបានជួបជាមួយនឹងឪពុករបស់គេតាដៃបងការរបស់គេអ៊ីចឹងហើយនឹងឯងគឺជាផលដែលធ្វើឲ្យអប៊ីនៅតែបន្តទំនុកបម្រុងដល់សាច់ថ្លៃអតីតស្វាមីរបស់នាងដោយសារតែពួកគេគឺមានទ្រព្យសម្បត្តិនោះទេមរណៈម្នាក់សុទ្ធសឹងតែមានបញ្ហាផ្នែកហិរញ្ញវត្ថុនៅក្នុងពេលដំណើរគ្នីអប៊ីមានជីវិតកាន់តែគំតការនឹកចម្រើនពី ថ្ងៃទៅមួយថ្ងៃកន្លែងហ្នឹងគឺមានមនុស្សជាច្រើនអត់យល់ទេព្រោះទូបីជានាងមានកូនពីរអ្នកដែលជាសាច់ឈាមជាមួយនឹងអាលិចក៏ដោចយ៉ាងណា្មិញពួកគេបានលេងលះជាមួយគ្នាដាច់ស្រេចទៅហើយដូច្នេះបើសិនជានាងចង់ទុកដំណាក់ដំណងឲ្យកូននៅឪពុកគេតែដៃរបស់ពួកគេបាននៅចិត្តដិតជាមួយគ្នាពួកគេនៅតែអាចតតង់បានធម្មតាទេតើក៏មិនចាំបាច់រហូតដល់ទៅគ្រប់គង់ជាលួយកាក់ជារៀងរខែផ្ដាល់នៅថាវិការទំនុកបម្រុងដល់អតីតកាល ក្រុមគ្រូសាសាច់ថ្លៃនឹងជារៀងរខខៃបែបនេះដែរតែយ៉ាងណាមិញយើងមិនមែនជាសម័យខ្លួនយើងមិនដឹងពីមូលហេតុច្បាស់លាស់ឡើយនៃការធ្វើទង្វើបែបនេះរបស់អាប៊ីទៅលើអតីតស្វាមីរបស់ខ្លួនរឿងរ៉ាវដែលសំខាន់នោះអាប៊ីបានទិញខុនដូមួយកន្លែងគឺជាខុនដូដែលមានដម្លៃថ្លៃស្ថិតនៅទីតាំងល្អឲ្យក្រុមគ្រូសារបស់អាលិចស្នៈនៅដោយប្រើប្រាស់លុយសុទ្ធរបស់នាងផ្ទាល់តែម្ដងប៉ុន្តែនៅពេលនោះនាងបានដាក់ខុនដូនោះនៅក្រោមឈ្មោះឪពុករបស់អាលិចដែលជាឪ ក្កម្លៃរបស់នាងនៅពេលនោះប្រហែលជានាងកត់គូទៅដល់សវត្ថភាពនៃការស្នាក់នៅភៀបស្រណុកសុខស្រួលរបស់កូនៗទាំងពីរនាក់របស់នាងហើយមិនត្រឹមតែធ្វើលល្អដាក់អតីតឪពុកម្ដាយក្កម្លៃនោះទេប៉ុន្តែអាប៊ីបានធ្វើលល្អទៅដល់អតីតបងថ្លៃរបស់នាងទៅទៀតប៉ូលនោះគឺជាបងប្រុសបងការរបស់អាលិចឈ្មោះថាអែនតូនី គេមានអាយុ31ឆ្នាំនាពេលបច្ចុប្បន្នគេគឺជាមនុស្សគ្មានការងារធ្វើនោះទេអាប៊ីជួយយកអាសាបើកការរកស៊ីដល់តូចមួយជាមួយនឹងអែនតូនីហើយថែមទាំងជួយតេញផ្ទះគុតផ្គងការចំណាយដល់អែនតូនីជារៀងរាល់ខែថែមទាំងរៀបចំគណៈវិធិគូកំណត់ដល់អស់ចាស់មួយឲ្យគេទៀតផងកន្លែងនេះគួរឲ្យឆ្ងល់ខ្លាំងមែនតើនៅក្នុង Instagram របស់អែនតូនីគេតែងតែផុសរូបភាពបែបមើលទៅស្និទ្ធស្នាលខ្លាំងមែនតើម្ដងដោយដាក់ hashtag ជាមួយនឹងអាប៊ីថា #sister hashtag family ជាដើមអញ្ចឹងតាមរូបភាពទាំងអស់នោះធ្វើឲ្យយើងដឹងហើយថាតើអាប៊ីមានភាពស្និទ្ធស្នាលជាមួយនឹងអែនតូនីប្រមទាំងក្រុមគ្រួសារអតីតស្វាមីរបស់ខ្លួនខ្លាំងកម្រិតណារហូតដល់ពេលខ្លះអាប៊ីបានចាត់កម្មវិធីនាំឲ្យសាច់ថ្លៃខាងគ្រួសារងារពេលបច្ចុប្បន្ននឹងជួបជាមួយនឹងអតីតក្រុមគ្រួសារសាច់ថ្លៃនិយាយជាមួយគ្នាដើរលេងកំសាន្តជាមួយគ្នាអញ្ចឹងទៅមើលទៅគឺចម្លែកខ្លាំងមែនតើ Please arrest her ex-husband, his parents and his brother. Investigators believe the 28 year old woman had financial disputes involving tens of millions of Hong Kong dollars with her ex husband and his family. Authorities found two women's legs in the fridge, her ID card, credit cards, and other items in a house Choi's ex father in law rented just a few weeks ago. They also found several tools, including meat grinders, chainsaws, long raincoats, gloves, and masks, suggesting the murder was, quote, meticulously arranged. ចឹងគឺអប៊ីមិនត្រឹមតែផ្គត់ផ្គង់ផ្នែកហិរញ្ញវត្ថុទេប៉ុន្តែនាងបានបូករួមសមាជិកគ្រួសារអតីតស្វាមីរបស់ខ្លួននឹងចូលមកក្នុងជីវិតប្រចាំថ្ងៃរបស់នាងតែម្ដងហើយយើងមិនដឹងឡើយថាអារម្មណ៍នៅពេលដែលសាច់ថ្លៃនិងអតីតសាច់ថ្លៃជួបមុខគ្នានឹងគឺវាតើសតัวកម្រិតណា ជាពិសេសគឺស្វាមីនៃពេលបច្ចុប្បន្នត្រូវប្រជុំជាមួយនឹងអតីតស្វាមីរបស់នាងហើយមិនត្រឹមតែប៉ុណ្្នឹងទេអាប៊ីបានយកអតីតបងថ្លៃនឹងមកធ្វើជា personal driver គឺជាអ្នកបើកបរົດយន្តឲ្យខ្លួនជាប្រចាំទៅទៀតអញ្ចឹងមានន័យថាស្វាមីរបស់នាងគ្រីសនឹងត្រូវជួបជាមួយនឹងអតីតបងថ្លៃរបស់នាងអែនតូនីជារៀងរាល់ថ្ងៃតែម្ដង អញ្ចឹងសូថាតើអេនតូនីនឹងគឺជានារាណាគេហើយរវីបានជាអាបេគឺជានរេដែលស្រស់ស្អាតមានលុយមានទ្រព្យសម្បត្តិយកចិត្តទុកដាក់ទៅលើគេខ្លាំងម្ល៉េះបើក៏លេខបកមើលប្រវត្តិរបស់គ្រូសាសអាលិចអតីតស្វាមីរបស់អេប៊ីវិញគឺថាសមាជិកនីមួយនីមួយសុទ្ធសឹងតែដល់កតតែម្ដងបងប្អូន ពុករបស់អេលិចមានអាយុ65ឆ្នាំគឺជាអតីតប៉ូលីសនៅហុងកុងគាត់មានអំណាចនឹងគេឈ្មោះលបីកូសាំដែរនៅក្នុងអំឡុងពេលដែលគាត់ធ្វើការរហូតដល់អំឡុងឆ្នាំ2005គឺគាត់ត្រូវបានជាប់នៅក្នុងករណីរំលោភមួយដែលគាត់បានធ្វើទៅលើនារីម្នាក់ដែលជាជនរងគ្រោះបានមកប្តឹងបដល់គាត់នឹងនៅក្នុងករណីមួយទៀតគឺនាងបានមកប្តឹងដល់ប៉ូលីសតែម្ដងអញ្ចឹង ប៉ូលីមិនត្រូវកាសិបអង្កេតរឿងក្តីមួយដែលគេបានប៉ឹងមិនចឹងនៅពេស្នោះឯងដែលគាត់ឆ្លៀតឱកាសចាប់រំលោភទៅលើនារីនោះតែម្ដងនៅពេស្ដែលគេចាប់បានគឺមិនមានរីផលបាយការថាតើគាត់ទទួលតូចកម្រិតណាទេក្រំតែដឹងថាគាត់ត្រូវបានគេដកសាក់ដក ដំណើរឲលាឈប់ពីការងារនៅពេលនោះតែម្ដងរីឯមដាក់ៃរបស់អាឡិចវិញបានប្រកាសខ្សែធននៅក្នុងឆ្នាំ2016ដោយមានមូលហេតុច្បាស់លាស់ទេបងប្រុសរបស់អាឡិចវិញត្រូវធនាគេបដងពីការឈប់បោកលុយរាប់សែនដុល្លារនៅក្នុងឆ្នាំ2019រីឯអាឡិចវិញគឺជាប់ពាក់ព័ន្ធជាមួយនឹងការវិនិយោគទុនមាននៅក្នុងឆ្នាំ2015ថែមទាំងគេបានបោកប្រាស់មនុស្ស4នាក់ដោយអាឡិចបានបោកយកលុយរបស់ពួកគេអស់5លានដុល្លារហុងកុងហើយក៏បានរត់គេចខ្លួនអររយៈ ពេលជាង6ឆ្នាំដោយនោះសសឹងតែជាលុយសម្រាប់ពួកគេຕົកជោនិវត្តតែប៉ុណ្ណោះហើយពួកគេបានຕົកចិត្តទៅលើអាឡិចដោយផ្ដាល់ជាលុយសុទ្ធទៅឲ្យអាឡិចអញ្ចឹងហ្នឹងនិយាយរំទៅក្រុមគ្រួសាររបស់អាឡិចនឹងសសឹងតែមានវិបាកផ្នែកហេរិញវត្ថុទាំងអស់តែម្ដងពួកគេគឺមិនមានចំណេះដឹងនៅក្នុងការគ្រប់គ្រងលុយកាក់ទេ រដ្ឋដកចំណត់បញ្ហាថ្ងៃដែរអាប៊ីចង់ផ្ដាច់តំណែងតំណងជាមួយនឹងក្រុមក្រូសាអាលិចតែម្ដងគឺនាងត្រូវការលុខខនដូដែលនាងបានតែងនឹងដើម្បីយកលុយមកបងវល់ដូចគ្នាហើយប៉ិតប្រកាសនោះគឺជាខនដូដែលនាងបានតែងឲ្យអតីតស្វាមីព្រមទាំងក្រុមក្រូសារបស់អាលិចស្នាក់នៅហើយពួកគេបានបន្តការស្នាក់នៅរហូតមកដល់ពេលបច្ចុប្បន្ននឹងឯងប៉ុន្តែដោយសារតែខនដូនោះស្ថិតនៅក្រមឈ្មោះ អដិតអពុកខ្មៃរបស់ខ្លួនអញ្ចឹងអាប៊ីបានទៅជួបមេធាវីដើម្បីសុំនំពីបញ្ហាទាំងអស់នេះមេធាវីក៏បានប្រាប់ថាมันមានបញ្ហានោះទេបើមិនជាអាប៊ីអាចបង្រាញ់យ៉ាងច្បាស់ថាខុនដូនោះនាងគឺតែងដោយប្រាប្រាសលុយផ្តតខ្លួនរបស់នាងគេអាចធ្វើរឿងរ៉ាវទាំងអស់នេះបានដោយមិនជាប់បញ្ហាជាមួយនឹងឈ្មោះម្ចាស់កម្មសិទ្ធិខុនដូនោះឡើយហើយនេះឯងគឺជារឿងดำដែលគេជឿជាក់ថានាំឲ្យមានបញ្ហាដល់ធំកើតឡើងនៅពេលថ្មីៗនេះ តាមសម្ដីមិត្តភ័ក្ដិរបស់អាប៊ីបាននិយាយថាអាប៊ីបានឆ្លុះគ្នាខ្លាំងមែនតើពីរឿងរ៉ាវនៃការចង់លក់ខុនដូមួយនោះដោយអតីតក្រុមគ្រួសារសាច់ថ្លៃរបស់នាងបាននិយាយមកថាឲ្យពួកគេទៅដឹងនៅឯណាចង់ឲ្យពួកគេទៅដឹងនៅតាមថ្នល់មែនដូចជាអ្នកសុំទានមែនពួកគេថែមទាំងបានកម្រាមនាងទៀតថាបើសិនជាអាប៊ីហ៊ានលក់ខុនដូនោះពួកគេនឹងសម្លាប់នាងចោលតែម្ដង វ៉ោ!ហើយមិត្តភក្តិរបស់អប៊ីបានបន្តទៀតថាតាមពិតទៅនៅក្នុងចិត្តអប៊ីចង់តែញ៉េអផាតម៉ែននៅកន្លែងផ្សេងឲ្យពួកគេស្នាក់នៅក្រំតែវាមានដំណ័យធុះថ្លៃជាងឹងអ៊ីចឹងតែប៉ុន្តែខាងក្រុមគ្រួសាររបស់អាឡិចមិនពេញចិត្តនោះទេប្រุกកថានេះគឺជាខុនដូដែលអប៊ីតែងជូនពួកគេពួកគេរស់នៅជីវិតបែបហឺហាហើយសូវយ៉ាងពេញចិត្តពេញផ្លើមមានមុខមានមាត់មិនសុកសុកចង់ដឹកពួកគេទៅនៅខុនដូថោកៗគឺថាពួកគេមិនដែលដឹងគុណការជួយនិងតង្វើនានារបស់អប៊ីក៏ ងមកនោះទេឬក៏ពួកគេបានផ្លេចទៅឲ្យថាអាប៊ីបានលែងលះជាមួយនឹងអាឡិចយូមកហើយដែរហើយម្យ៉ាងវិញទៀតការទិញខុនដូដាក់ក្រោមឈ្មោះអគបក្មៃរបស់ខ្លួនអាចនឹងមកពីពេលនោះអាប៊ីនៅក្មៃខ្លាំងពេកហើយត្រូវទៅទទួលបានការបញ្ចុះបញ្ចោពីអគបក្មៃផងនោះទៅនាងធ្វើបែបហ្នឹង ម្យ៉ាងទៀតការលូខុនដូនឹងក៏មិនមែនមិនផ្ដាល់ប្រាក់ចំណេញអ្វីដល់ក្រុមគ្រួសាររបស់អាឡិចនោះដែរក្រ onant តែថាអាប៊ីគឺជាភៀកគេដែលទទួលបានផលกำไรចរានជាពួកគេតែប៉ុណ្ណឹងអញ្ចឹងទេខាងក្រុមគ្រួសាររបស់អាឡិចនៅពេលនោះគឺมันពេញចិត្តសោះតែម្ដងនៅត្រង់ចំណុចមួយนឹងដោយសារតែគេគិតថាអាប៊ីមានបញ្ហា he រិញវត្ថុមែនឬក៏ខ្លួនមានរឿងរ៉ាវអីដែលចង់លូខុនដូនឹងមានអីត្រូវแตกต่างជាមួយនឹងពួកគេបើទោះបីជាលូខុនដូនោះក៏ប្រាក់ចំណេញទាំងអស់ត្រូវតែបានទៅលើពួកគេ ទាំងអស់ដែរអត់មានតកតងអីជាមួយនឹងអាប៊ីនោះទេត្រង់ចំណុចហ្នឹងធ្វើឲ្យមហាជនងើឆ្ងល់ខ្លាំងមែនតើតើក្រុមគ្រួសារអាលិចនឹងកំពុងតែក្តិតអីហើយរវ័យបានជានៅជំភៈវៈវិនរឿងលុយកាក់ជាមួយនឹងអាប៊ីទៀតបើទោះបីជានាងបានលេងលះជាមួយនឹងអាលិចដាច់ស្រេចយូរណាស់មកហើយអញ្ចឹងខ្ញុំចង់និយាយថារឿងរាយទាំងអស់ហ្នឹងគឺយើងមិនដឹងពីរឿងរាយលំអិតមួយចំនួននៅពីក្រោយឆាកដែលពួកគេបានចោទចារគ្នានោះទេម្យ៉ាងដោយសារតើអាប៊ីនៅពេលនេះបានបាត់បង់ជីវិតទៅហើយហើយជន់ ពបប៉ូលីពួកគេមិនធានាបានប្រាប់ពីរឿងរាយដែលបានកើតឡើងទាំងអស់នោះឲ្យដឹងជាសាធារណៈនោះឡើយតាមសម្ដីរបស់មិត្តភ័ក្ដិអាប៊ីបានលើកមកថាចំណិចមួយដែលអាប៊ីលែងចង់ពាក់ព័ន្ធជាមួយនឹងក្រុមគ្រួសាររបស់អាឡិចបន្តទៀតហើយទឹកធ្វើឲ្យនាងដាក់ចិត្តនៅក្នុងការលក់ខុនដូនោះដើម្បីឲ្យដាច់ស្រេចដំណែងរបស់ពួកគេតែម្ដងរបៀបថានាងលែងចង់ពាក់ព័ន្ធជាមួយនឹងក្រុមគ្រួសារអាឡិចហើយកន្លែងនឹងឯងដែលធ្វើឲ្យក្រុមគ្រួសារអាឡិចមានលក្ខណៈខឹងសម្បាថែមទាំងចរណៃជាមួយនឹងជីវិតអាប៊ីទៀតផងដោយគេចោ ក្រុមគ្រូសាររបស់គេកាន់តែថមថយទៅពីមួយថ្ងៃទៅមួយថ្ងៃនៅក្នុងខណៈពេលដែលជីវិតរបស់អាប៊ីកាន់តែប្រសាឡើងពីមួយថ្ងៃទៅមួយថ្ងៃអាប៊ីខ្លះទៅជា influencer ដ៏ល្បីលេចមុខលេចមាត់ជាចរាចរនៅក្នុងសង្គមរៀបការជាមួយនឹងបុរសដែលមានទ្រព្យសម្បត្តិជាចរាចរដូចជា Kris ហើយកូនៗរបស់បាននាងទៀតសោតក៏បានរៀនសោតនៅសាលារៀនល្អៗទៅណាមុខណាអាប៊ីជិះតែឡានទំនើបសម្ភពបាក់ថ្លៃៗកាន់ក៏បោកសតតែ brand name អឺមេះបឹកគិនអីជាដើមប៉ុលគឺថាពួកគេ មិនដែលពេញចិត្តពេញផ្លើមឬក៏មានមោតកៈភាពជាមួយនឹងជីវិតដ៏ហាយសូរបស់អតីតកូនប្រសារបស់ខ្លួននោះទេផ្ទុយទៅវិញពួកគេបែរជាចរណែនជាមួយនឹងជីវិតរបស់នាងគេថែមទាំងកិតថាជីវិតរបស់ពួកគេនឹងដណ្ដាបដោយសັບថ្ងៃនេះដោយសារតែមានកូនប្រសាស្រីចម្រៃដោយអាប៊ីនឹងឯងនិយាយរួមទៅពួកគេចောက်កំហុសសັບគ្រប់បែបយ៉ាងនៃការភ្លៀងផ្លត់ជីវិតរបស់ពួកគេទៅលើអាប៊ីទាំងអស់តែម្ដង បើតាមរៀបរាប់មកគឺមានន័យថាអប៊ីប្រហែលជាលម្បាក់ចិត្តមិនស្ទើរទេនៅក្នុងការប្រាស្រ័យជីវិតដ៏ស្ライបញ្ហាណានាដែលបងកកឡើងចិញពីគ្រូសាខាងអតីតស្វាមីរបស់ខ្លួនអញ្ចឹងហើយទើបនាងបានសម្រេចចិត្តនៅក្នុងការបដិទគំនិតដំណងនេះដោយការលុខខណ្ឌដោនោះចោលតែម្ដងរឿងរ៉ាវដែលបានកើតឡើងទាំងអស់នោះគឺជាការព្រៀងទុករបស់ក្រុមគ្រូសាអលិចហើយអ្នកដែលជាមេខ្លោងធំនៅក្នុងការរៀបចំគម្រោងការសម្ລັບមនុស្ស គឺត្រូវបានគេជឿជាក់ថាគឺជាឪពុករបស់អេលិចផ្ដាល់តែម្ដងយោងតាមសម្ដីរបស់ប៉ូលីសបានលើកមកថាការដែលគេរៀបចំកម្រងការសម្លាប់អាប៊ីបែបនេះគឺដោយសារតែគ្រួសាររបស់អេលិចបានដឹងយ៉ាងច្បាស់ថាអាប៊ីមិនមានរៀបការដោយស្របច្បាប់ជាមួយនឹងគ្រិស្ទនោះទេមានន័យថាបើសិនជាអាប៊ីបាត់បង់ជីវិត ទ្រពសម្បត្តិរបស់នាងទាំងអស់ត្រូវថ្្លែកទៅលើកូនច្បងរបស់នាងដែលជាកូនរួមធនីជាមួយនឹងអាឡិចតែម្ដងនៅពេលនោះពួកគេក៏បានកោះហៅប្រជុំសមាជិកគ្រួសារទាំងអស់រួមមានប្តីប្រពន្ធរបស់គាត់អាឡិចហើយនឹងអង់តូនីដែលជាបងប្រុសរបស់អាឡិចដើម្បីដាក់ថែរក្សាសម្រាប់អាប៊ីនៅពេលនោះអ្នកដែលនៅចិត្តដិតអាប៊ីខ្លាំងជាងគេគឺអង់តូនីបងប្រុសបងការតរបស់អាឡិចតែម្ដងដែលជា personal driver របស់អាប៊ីហើយពួកគេសន្យាតែឯកភាពចំពោះគម្រោងការសម្រាប់អាប៊ីនោះ ពួកគេបានរៀបចំកម្រោងការយ៉ាងម៉ត់ចត់បំផុតដោយដំបូងឡើយពួកគេចាប់ផ្ដើមទៅជួលផ្ទះវិឡាមួយដែលស្ថិតនៅក្នុងភូមិមួយបើកបើកបោះឡានទៅចំណាយពេលប្រហែលជា30នាទីពីទីក្រុងហុងកុងដោយពួកគេទៅជួលវិឡានោះក្នុងរយៈពេល1ខែមុនពួកគេបានទៅຝឹកសមនៅផ្ទះនោះពីរបីដងដែរយោងតាមសម្ដីអ្នកចិត្តខាងផ្ទះវិឡាមួយនោះគាត់បានឃើញឲ្យពុករបស់អេលិចនឹងទៅផ្ទះនោះ 3 4ដងដើរមើលជុំវិញប៉ារ៉េវិនផ្ទះនោះដោយទឹកមុខមើលម៉ាត់ມັນមានការញញឹមដាក់អ្នកចិត្តខាងនោះឡើយមើលទៅគឺចម្លែកគួរឲ្យខ្លាចខ្លាំងមែនតែនហើយនៅពេលដែលពួកគាត់ព្យាយាមអឺតមើលតាមមុខបង្អួចនៃផ្ទះនោះហ่ะគឺត្រូវបានគេយកទាំងក្រណាត់ពណ៌ខ្មៅបាំងជុំចិត្តតែម្ដងគួរឲ្យចម្លែកមែនតែនតែម្ដងសំខាន់គឺมันមាននារីគេម្ញ៉េះនោះនៅក្នុងផ្ទះនោះនោះឡើយបើទោះបីជាពួកគេបានជួផ្ទះនោះអរយុត្តិពេលជាមួយខែទៅហើយរហូតដល់ថ្ងៃទី21ខែ អ្វី3ថ្មីថ្មីនេះអែនតូនីដែលតែងតែតែយកអាប៊ីដើម្បីទៅទទួលយកកូនរបស់នាងជារៀងរាល់ថ្ងៃពីរសាលារៀនប៉ុន្តែនៅថ្ងៃនោះគេជឿជាក់ថាអែនតូនីបានយករបស់រឹងវីសំពងទៅលើក្បាលអាប៊ីនៅក្នុងឡានរបស់គេតែម្ដងធ្វើឲ្យនាងសន្លប់លែងដឹងខ្លួនរួចក៏ដឹកនាងដាក់រង់ទៅផ្ទះវិឡាតែគេក្រុងនឹងធ្វើសកម្មភាពនោះ ប៉ូលីសកំពុងតែស្វែងរកតាមឡាញឲ្យច្បាស់ច្បាស់ប៉ុន្តែអ្វីដែលគេដឹងនោះគឺមានប្រឡោះរុនមួយនៅលើលលាក្បាលរបស់អាប៊ីដែលគេជឿជាក់ថានោះគឺជារបួសដែលបណ្ដាលឲ្យអាប៊ីស្លាប់នឹងឯងតាមសម្ដីអ្នកនៅជិតខាងបានលើសសូរស្រែករបស់នារីម្នាក់រហូត១២៣ម៉ោងលើកដាច់លើកដាច់ជាប់ៗគ្នានៅថ្ងៃកាលតែมันមានការអះអាង confirm ណាមួយថានេះគឺជារឿងបាត់ពីប៉ូលីសនោះទេហើយគេក៏ថាអាប៊ីនៅក្នុងអំឡុងពេលនោះអាចនឹងនៅមានជីវិតប៉ុន្តែក៏ គ្រូសារបស់អាលិចអាចនឹងគិតថានាងបាត់បង់ជីវិតទៅហើយពួកគេក៏ធ្វើការកាត់ដៃកាត់ជើងកាត់ក្បាលរបស់អាប៊ីទាំងដែរនាងនៅមានជីវិតនៅពេលនោះអូអញ្ចឹងនាងបានស្រែកម្ដងស្រែកម្ដងបាត់អញ្ចឹងហើយអ្នកទាំងអស់គ្នារហូតដល់នាងដាច់ខ្យល់នៅជីវិតចុងក្រោយគឺនៅពេលដែលគេកាត់ក្បាលនាងតែម្ដងពួកគេបានកាត់បដាច់អវយវៈទាំងអស់របស់អាប៊ីជាច្រើនចម្រៀកដោយផ្នែកអវយវៈខាងក្រោមពួកគេ យោកទៅដាក់ក្លាសេនៅក្នុងទូតកកដូចជាជើងជាដើមលលៀកកបាដែលនៅជាប់ជាមួយនឹងសសៃសក់មួយចំនួនប្រមទាំងគ្រឿងខ្នងខ្លះៗត្រូវបានគេរកឃើញនៅក្នុងឆ្នាំងសុប២ឆ្នាំងដែលកំពុងតែចំអិនហើយនឹងអវយវៈក្លាសទៀតត្រូវបានបាត់ទៅទីតាំងកាត់អញ្ចឹងប៉ូលីសក៏ថាពួកគេព្យាយាមបំបាត់ផតតាំងដោយយកអវយវៈទាំងអស់នោះទៅបោះចោលកន្លែងផ្សេងៗទីគ្នាម្ដងមួយម្ដងមួយរហូតដល់ថ្ងៃទី22ខែកុម្ភៈអាប៊ីត្រូវបានគេរាយការថា ខ្លួនប៉ូលីក៏បានទៅតាមបានកាមេរ៉ាសវត្ថិភាព CCTV footage នានាដែលជាប់ពាក់ព័ន្ធហើយពួកគេក៏បានរកឃើញរូបភាពទាំងអស់នេះ នោះគឺជាពេលវេលាដែលអាប៊ីមានជីវិតចុងក្រោយប៉ូលីកបាត់ដាក់បន្ទុកសង្ស័យទៅអែនតូនីដែលជាអ្នកបើកបោរនៅពេលនោះគេបានហៅគាត់ទៅសាកសួរទីបំផុតគេក៏បានដឹងរឿងរ้ายធ្ងន់ជាមួយនឹងផ្ទះវិឡាមួយនោះបងប្អូនប៉ូលីក៏បានទៅដល់ផ្ទះនោះហើយពួកគេក៏បានរកឃើញផុសតាំងជាច្រើនជាមួយនឹងសភេបស័ក្តិរបស់អាប៊ីគឺសាហាវខ្លាំងមែនតើមិនគួរឲ្យជឿនោះទេប៉ូលីបានរកឃើញអត្តសញ្ញាណរបស់អាប៊ីក៏បបយល់ដៃរបស់អាប៊ីរណារអាឆ្អឹងអេលិចត្រូនិកកំបិតអាអាច មសិនក៏រឡុកកំទឹកសាច់នឹងឆ្នាំងសុប2ឆ្នាំដោយឆ្នាំងនោះមានចម្រៅ60សង់ទីម៉ែត្រនិងមាត់ឆ្នាំងមានទំហំ40សង់ទីម៉ែត្រដែលពពពេញទៅដោយខ្លាញ់រងើមតែម្ដងដែលគេជឿជាក់ថាខ្លាញ់នោះចេញពីសាច់មនុស្សហើយមានចម្រៀកឆ្អឹងជំនីជាដើមនៅក្នុងឆ្នាំងនោះជាមួយគ្នាអូយហើយនឹងអវយវៈដូចជាជើងរបស់អា B ស្ថិតនៅក្នុងទូតកោ ភ្លិមភ្លិមនោះគេក៏បានខាត់ខ្លួនក្រុមគ្រួសាររបស់អាលិចទាំង3នាក់តែម្ដងលើកលែងតែអាលិចមិនមានវត្តមាននៅទីនោះទេដោយសារតែគេបានរត់គេចខ្លួនបាត់ទៅហើយតែក្រោយមកគេក៏ចាប់អាលិចបាននៅកំពង់ផែមួយដោយគេព្យាយាមរត់គេចខ្លួនទៅប្រទេសជិតតាមកណូតលបលឿន ជော့ទៅជាមួយនឹងនាឡិកាមួយដែលមានតម្លៃ60000ដុល្លារហើយនឹងលុយសតជាច្រើនម៉ឺនដុល្លារទៀតផងដោយសារតែក្តីនេះវិក័យសហើពេកអ៊ីចឹងពួកគេអត់អាចដកលុយដើម្បីរត់ទៅលួចប្លន់បានឡើយបងប្អូនមកដល់ពេលនេះគឺប៉ូលីសបានតែជាង500អ្នកទេបានចော့ទៅស្រាវជ្រាវដើម្បីស្វែងរកអវយវៈដតៃទៀតដែលបានបាត់ពីកន្លែងកាត់ហេតុដោយបុរជនទាំង3នាក់នៅក្រុមក្រុមគ្រួសាររបស់អាឡិចបុលគឺឪពុករបស់អាឡិចបងប្រុសរបស់អាឡិចអែនតូនីហើយនឹងអាឡិចត្រូវបានជាប់តោពីបទមនុស្សឃាតដោយចេតនា ហើយនឹងរៀបចំទុកមុនរីអាយម្ដាយរបស់អាលិចគឺជាប់ចោតពីបទជេររំសកម្មភាពនោះព្រមជាមួយនឹងកាកោះហកប៉ូលីសហើយប៉ូលីសបានលើកមកថានៅមានមនុស្សមនុម្នាក់តិចជិជនសង្ស័យទី5ដែលអាចជាប់ពាក់ព័ន្ធជាមួយនឹងអ្នករំដៃនៅក្នុងក្តីនេះផងដែរនោះគឺជាស្រីកํานានរបស់ឪពុកអាលិចដែលគាត់បានជួយបន្ទប់สนៅឲ្យអាលិចគេចខ្លួននៅក្នុងកំឡុងពេលប៉ូលីសតាមចាប់ខ្លួនអូយរញ៉េរញ៉ៃខ្លាំងមែនតើបងប្អូនប្រតិកាលាគ្នាញាប់ស្អែកតែម្ដងតែក្រោយមក គេក៏បានដោះលែងគាត់វិញដោយសារតែក្រោយការសាកសួរទៅគឺគាត់ពិតជាអត់ដឹងរឿងរ៉ាវតាក់តងជាមួយនឹងក្តីកេតកម្មរបស់ AB men គឺគាត់គ្រាន់តែរົບកន្លែងឲ្យអឡិចស្នៈនៅតែប៉ុណ្ណោះ បាត់នយោបាយរុំតើក្តីមួយនេះគឺរញ៉េរញ៉ៃស្មុគស្មាញខ្លាំងមែនតើសើហាវជាងរឿងដែលយើងតាមដាននៅក្នុង Netflix ទៅទៀតតាំងពីការចរណៃនន្ទាឈាននេះការដាក់កម្រងការសម្លាប់មនុស្សឆៅឆៅបំបាយស័កសពយកទៅចំអិនធ្វើជាអាហារការដាក់ class A ស័កសពនៅក្នុងទូតកកអីជាដើមគឺថាសមាជិកក្រុមគ្រូសារបអាលិចជូរួមសហគមន៍ទាំងអស់គ្នាតែម្ដងមិត្តភក្តិចិត្តដិតទាំងអស់របស់អាប៊ីលើកមកថាអាប៊ីមិនដែរនយោបាយអា ក្រកតកតងជាមួយនឹងក្រុមគ្រួសារអតិត្យប្តីរបស់នាងសំបីតែមួយដងតែនាងជួយយកអាសាក្រុមគ្រួសារអតិត្យស្วามីរបស់ខ្លួនពិតជាគួរឲ្យណឹកខ្លាំងមែនតើអប៊ីមានអតច្ចរិក ஸ் លូតបូតចេះជួយយកអាសាមនុស្សនិងសត្វតែទីបំផុតនាងទទួលរងនៅអង្គើអាក្រ ជួយជាតិពីមនុស្សដែលនាងជួយយកអាសាអស់រយៈពេល7 10ឆ្នាំទៅវិញជាង7 8ឆ្នាំទៅហើយដែលអាប៊ីតាំងតែគុតគង់ជួយយកអាសាពួកគេប៉ុន្តែទីបំផុតពួកគេបែរជាធ្វើຕົងវើ10ប្រ َيْ ផ្សាយបែបនេះទៅវិញទៅលើរូបនាងបងប្អូនមកដល់ពេលនេះហុងកុងគឺមិនមានតោប្រហាជីវិតនោះទេហើយឲ្យឪពុករបស់អាឡិចប្រហាជីវិតដឹងច្បាស់ពីរឿងច្បាប់ទាំងអស់នេះហើយបានព្យាយាមដំណំគ្នាធ្វើរឿងរ៉ាវទាំងអស់នេះរបៀបថាយ៉ាងច្រានបលិច័កយើងបានយើងរស់នៅក្នុងគុកទាំងអស់គ្នាមកក្រុម គេមិនអាចសម្រាប់យើងបានទេរបៀបអ៊ីចឹងហ៎បងប្អូនការកាត់ក្តីរបស់ពួកគេចុងក្រោយនឹងចាប់ផ្ដើមនៅក្នុងពេលដ៏ឆាប់ខាងមុខនេះសង្ឃឹមថាក្រុមគ្រួសាររបស់អាប៊ីព្រមទាំងប្តីរបស់នាងគឺគ្រិស្តទទួលបានភាពយុត្តិធម៌ត្រឡប់មកវិញ ហើយយើងមើលឃើញសភាពនៅពេលថ្ងៃដែលគេបូជាសាប់អាប៊ីទាំងក្រុមគ្រួសាររបស់នាងហើយនឹងប្តីរបស់នាងគឺគ្រិះហ្នឹងគឺយំត្រហោគូឲ្យសោកសង្រេងខ្លាំងមែនតែនតែម្ដងគេមិនធ្លាប់ដឹងឡើយថាតើមូលទីប៉ັດប្រកាសនៃការដែលពួកគេដាក់កម្រងការសម្រាប់អាប៊ីនោះគឺជាអវ័យអបិដ្ឋប្រកាសហើយអវ័យហើយអវ័យបានជាពួកគេសម្រេចចិត្តធ្វើបែបនេះគ្មានណណាគេម្នាក់អាចឆ្លើយចម្លើយមួយនេះបានឡើយក្រៅពីក្រុមគ្រួសាររបស់អាលិចហើយបើសិនជាបងប្អូនចង់តាមដានពីព័ត៌មានចែកច្បាស់ ຖតើការកាត់ក្តីចុងក្រោយនឹងទៅជាបែបណាកុំភ្លេចចុច Subscribe ចុច Follow Channel របស់ខ្ញុំឬទៅ Follow នៅក្នុង Page IG របស់ខ្ញុំទៅខ្ញុំនឹងធ្វើការ Update បរិមានពីករណីមួយនេះក្រោយការកាត់ក្តីចុងក្រោយហើយរឿងរ៉ាវដែលតាក់ទងជាមួយនឹងការសម្លាប់ A B ក៏ចប់ត្រឹមតែប៉ុណ្្នឹងតើអ្នកទាំងអស់គ្នាយល់យ៉ាងណាដែរចំពោះរឿងរ៉ាវទាំងអស់នេះបើសិនជាអ្នកទាំងអស់គ្នាគឺជា A B វិញតើអ្នកទាំងអស់គ្នានៅតែភ្껫ផ្កងត្រឹមគ្រោះសាស្ត្រអតីតស្វាមីរបស់ខ្លួនដែលមានអច្ឆរិយដូចជាអាលេចហើយនឹងក្រុមគ្រួសាររបស់គេដែរឬទេ បាទសុំពេល30វិនាទីខ្ញុំចង់ណែនាំអ្នកទាំងអស់គ្នាជាមួយនឹង Assemble Lipstick Therapy ដែលជា Lip Balm ក្នុងការព្យាបាលបបោមាត់ខ្មៅខ្ញុំប្រើប្រាស់ ក្រែមនេះគឺមុនពេលចូលកេងជាប្រចាំហើយមួយថ្ងៃខ្ញុំប្រាប់ប្រាស់ពីទៅ3ដងនៅ the daily life ក្នុងពេលដែលធ្វើការដើម្បីការពីបបោមត់យើងឲ្យនៅតែស្អុះស្អាតมันមានពណ៌ខ្លាំងទេហើយថែរក្សាសំណើមជាប់24ម៉ោងតែម្ដងផ្សំចេញពីវត្ថុធាតុដើមពីធម្មជាតិសុទ្ធតែម្ដងបាទមិនទាន់មានដាក់លុតនៅលើទីផ្សារទេគ្រាន់តែ present ឲ្យបងប្អូនដឹងមុនមានក្នុងក្រ ாய் នេះគឺមានបុគ្គល2អ្នកផ្សេងទៀតដែលជាប់ពាក់ព័ន្ធទៅនឹងរឿងនេះដែលម្នាក់គឺជាបុគ្គល ដែលសន្យាជួយអាលិចឲ្យគិតខ្លួនដោយដោះដូរជាមួយនឹងទឹកប្រាក់ចំនួន38000ដុល្លារហើយនឹងបុគ្គលម្នាក់ទៀតគឺជាម្ចាស់ទូកលបឿនលឿនតែម្ដងអញ្ចឹងមកដល់ពេលនេះក្តីនេះមានជនសង្ស័យនិងជនពាក់ព័ន្ធទាំងអស់ឡើងទៅដល់7អ្នកទៅហើយ ទីបំផុតខ្ញុំបានផ្ដាច់សិត100%ពីភាគីខាងថៃហើយពួកយើងលែងធិដ្ឋក្រោមការត្រួតពិនិត្យរបស់គេទៀតហើយនេះគឺជា brand The Perfect Combination Version កម្ពុជាស្បែកដែលយកមកផលិតមានគុណភាពខ្ពស់នាំចូលពីប្រទេសអូស្ត្រាលីនេះគឺជា brand Fashion កាត់ចិញ្ចឹមពីកម្រិត design mold របស់ខ្មែរចាប់ពីពេលនេះតទៅបើទោះបីជាយើងនៅបន្តការបញ្ជាការផលិតពីក្រៅស្រុកដោយសារតែយើងត្រូវការវត្ថុធាតុដើមដែលមានគុណភាពខ្ពស់និងស្នាដៃជាងដែលមានកម្រិត standard ក៏ អបតមែនតែមុនរបស់យើងជាបន្តបន្តទៀតក៏នឹងកាត់ចេញពីគណិតច្នៃប្រឌិតបែបផ្ល ্লাই ផ្លែកថ្មីហើយនឹងតន់សម័យចេញមកពីគណិតកូនខ្មែរសុទ្ធសាត100%ចាប់ពីពេលនេះតទៅហើយនេះគឺជាមតកភិបថ្មីមួយទៀតសម្រាប់ខ្ញុំនិងក្រុមការងារយើងទាំងអស់គ្នានៅថ្ងៃខាងមុខដល់ឆាប់ខាងមុខនេះយើងសង្ឃឹមថាពួកយើងអាចនឹងបង្កើតរោងចក្រផលិតស្បែកជើងនិងកាបូបស្បែកដែលមានគុណភាពខ្ពស់ថែមទាំងស្អាតបែបនេះនៅក្នុងស្រុកតែម្ដងទាំងតម្លៃនិងគុណភាពខ្ញុំហ៊ានធានាមិនអោយចាញ់ brand បរទេសនោះទេជាតែម្ដងប្រប្រាស់រອບឆ្នាំដោយមិនរបបខូចដោយ brand ថ្លៃថ្លៃមួយចំនួននៅលើទីផ្សារនាពេលបច្ចុប្បន្ន hãng របស់យើងជោគជ័យដោយសារតែមានការគ្រប់គ្រងពីបងប្អូនដើម្បីអបអសាទរយើងនឹងយកផលចំណេញពីការលក់ផលិតផលនានារបស់ brand មួយនេះចំនួន50%ទៅធ្វើសប្បរសធម៌ត្រឡប់ទៅជួយមាតុភូមិជាតិរបស់យើងវិញ The perfect combination my pride for my country